សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផ្ទះមួយអឺទំហំ4ម៉ែត្រ2គុណនឹង13ដែលមានតម្លៃ43មានន័យថា43000ណាណាហើយផ្ទះហ្នឹងមានផ្លូវធ្លាយនិយាយចំវាបែរមុខទៅទិសខាងលិចមានផ្លូវធ្លាយ OK នេះផ្លូវធ្លាយយើងអាចធ្លាយតាមផ្លូវហ្នឹងទៅដល់ខាងអឺផ្សារដីហុយបានឥឡូវយើងមើលនៅក្នុងផ្ទះមានអីខ្លះOK យើងអាច check មើលបាន វាមានផ្សេងផ្សេង style ផ្សេងផ្ទះអត់ទាន់លាបហើយហើយអឺចាំភាសាគ្នាមួយចាស់ផ្ទះអាចកែកនឬលាបបន្ថែមឲ្យគ្រប់ណាអញ្ចឹងណាOK មិនជាបញ្ហាតើតើអាហ្នឹងមើលខាងក្នុងមានអី design ស្អាតល្អមានអឺកាន់ដៃអីផ្សេងផ្សេងនិយាយចំទៅវាតលាយល្អហើយមានបន្ទប់ទឹកមានរៀនហាអីផ្សេងផ្សេងយើងឡើងទៅលើមើលតើទស្សនភាពវាម៉េច OK អូខាងលើអានេះដូចជាបន្ទប់ក៏ប៉ុន្តែវាមិនទាន់លក្ខណៈរៀបហើយអីស្រួលបួលទេក៏មិននៅសិនមកដោះសន់សិននេះបន្ទប់គេងមួយទៀត OK ហើយយើងអាចមើលខាងលើបានឡើងមកលើមកវាមានប្លង់សេនៅលើវាមានខ្យល់ការបរិសុទ្ធយើងមិនទាន់ design ឲ្យហើយស្រួលទេបាទទឹកហ្នឹងហើយនិយាយចំយើងអឺដូចចោអីមើលហើយអញ្ចឹងមានតែខ្ញុំជិះពីហ្នឹងទៅកាន់ខាងតសំរោងដែរ OK អឺឥឡូវយើងដើរពីមុខផ្ទះនេះមកផ្លូវធ្លាយបន្តិច OK ខ្ញុំដើរយើងមើលផ្លូវចេញនេះអានេះវាសិតតបរិយអីផ្សេងផ្សេងកន្លែងកែងអាចលក់ដូរអីផ្សេងផ្សេងបាននេះផ្លូវនេះគឺជាផ្លូវភ្លោះធ្លុះទៅដល់ខាងផ្សារដីហុយណាហើយខាងនេះវាបរិយអីណាទេខ្ញុំអត់សូវដឹងដែរផ្ទះល្វែងអីផ្សេងផ្សេងនិយាយចំមាននៅចិត្តប្លុកអឺបរិយផ្ទះល្វែងអីផ្សេងផ្សេង OK ឥឡូវយើងជិះពីក្រោយវត្តសរោងដែរទៅកាន់ផ្ទះហ្នឹងឥឡូវខ្ញុំមកដល់ក្រោយវត្តសរោងដែរនេះOK យើងជិះមកទៅកាន់ផ្ទះហ្នឹងក្រោយវត្តសរោងដែរអានេះគឺផ្លូវយើងជិះមកយើងជិះមកដល់ក្រោយវត្តសរោងដែរមកបន្ទាប់មកយើងជិះតាមផ្លូវហ្នឹងអញ្ចឹងមកមកទិញឃើញឃើញក្រាស់សាំងសូគីម៉ិចមួយអាសូគីម៉ិចហ្នឹងមានន័យថាផ្លូវមួយបត់ទៅជាការព្រិញបត់ខាត់ស្ដាំនេះណាអាហ្នឹងទៅជាការព្រិញមកទៀតបត់ឆ្វេងបត់ឆ្វេងគឺទៅសំដៅទៅផ្ទះរបស់យើងអញ្ចឹងយើងទៅខាងបត់ឆ្វេងខាងវិទ្យាល័យអឺភ្នំពេញថ្មីវិញយើងអត់ទៅខាងស្ដាំនោះទេខាងស្ដាំនោះគឺជាជាការព្រិញទេអញ្ចឹងយើងមកបត់ឆ្វេងមក OK បត់ឆ្វេងមកដល់មុខវិទ្យាល័យភ្នំពេញថ្មីយើងមើលខាងឆ្វេងទៀតប្រហែលជា250ម៉ែត្រ OK 250ម៉ែត្រយើងមើលឆ្វេងរហូតយើងអត់ខ្វល់ខាងណាទេយើងបត់មើលទៅខាងឆ្វេងរហូតអញ្ចឹងយើងជិះមកជិះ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 មកឃើញដីឡូមួយដែលគេចាក់ឈូសឆាយនេះដូចក្នុងវីដេអូខ្ញុំថតឡើយឡើយនេះOK បន្ទាប់ពីដីឡូហ្នឹងផ្លូវបេតុងមួយបត់ចូលមុនផ្លូវបេតុងមានអាហារឋានសុភមង្គលផ្សេងផ្សេងហ្នឹងកន្លែងចាស់ស្កប់ស្កៃយើងផ្លូវបត់ចូលយើងបត់ចូលតាមហ្នឹងមក OK ហើយមានផ្ទះប្រជាពលរដ្ឋគាត់នៅអាហ្នឹងផ្លូវឆ្ពោះទៅរកផ្ទះរបស់យើងណាយើងមើលយើងចំទៅយើងអឺនៅទៅមានមនុស្សអ៊ូអនៅពេញហើយលក់ដូរអីផ្សេងផ្សេង OK ហើយផ្ទះហ្នឹងដែរមានប្លង់សំខាន់គឺវាធំជាងផ្ទះធម្មតាអាពួកផ្សេងផ្សេងអានេះវា4ម៉ែត្រ2.13ជីជីមកមកដល់កន្លែងខ្ទមអ្នកតាមួយយើងមកឆ្វេង follow តាមហ្នឹងមក OK ចំផ្លូវហ្នឹងមានមនុស្សជិះទៅជិះមកអត់ដាច់មានផ្ទះជាពលរដ្ឋអីផ្សេងផ្សេងនៅច្រើនជាងកន្លែងដូរផ្លូវឡានអាចចេញចូលបាននិងជៀសគ្នាបានអត់មានបញ្ហាហើយជិះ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 ទៅមកជិះជិះមកដល់ផ្ទះឃើញថ្មីអាហ្នឹងជាកន្លែងដែលអឺសួររកន្លែងផ្ទះហ្នឹងគឺជាផ្ទះដែលប្អូនខ្ញុំនៅដើម្បីជួយរកមកដល់នេះឥឡូវមកដល់ផ្ទះហ្នឹងហើយមានអាផ្ទះដែលខ្ញុំដាក់លក់ពណ៌លឿងហ្នឹងហើយយើងបត់ស្ដាំមកបត់ទៅត្រាក់មកជាប្រហែលជាខ្ទង់150ម៉ែត្រ មកជិះសៀសៀមកបន្ទាប់ពីអាផ្ទះធំនេះអឺវាចិត្តដល់ផ្លូវចេញដល់ផ្ទះរបស់យើងដែលយើងលក់នេះOK ហើយបើយើងជិះទៅថងទៀតវានឹងដល់ផ្លូវមួយដែលហៅក្រោយវត្តស្រោងដែរណាយើងមើលទស្សនភាពក្នុងភូមិសាយផ្សេងផ្សេងហើយមើលបានមានគេលក់ដូរអីផ្សេងផ្សេងអានេះគឺស្នាក់ការបរិយគេផ្សេងផ្សេងណាហើយបរិយនេះមានខ្ទង់តម្លៃខ្ទង់ជា39000ទៅ40000OK នេះតែប្រជាពលរដ្ឋរបស់យើងគាត់នៅផ្សេងផ្សេងហ្នឹងផ្លូវគឺផ្លូវធំល្អផ្លូវនេះដែរដែលយើងកំពុងជិះហ្នឹងគឺទៅដល់ផ្លូវក្រោយវត្តស្រោងដែរហើយយើងមានផ្លូវវត្តស្ដាំទៅកាន់អឺនិយាយចំទៅមកខាងអឺផ្សារដីហុយបានណាយើងជិះពីហ្នឹងមកផ្សារដីហុយមកផ្ទះយើងក៏បានដែរអត់មានបញ្ហាទេឥឡូវខ្ញុំជិះលេងលេងតិច OK យើងជាបរដ្ឋផ្ទះអីផ្សេងផ្សេងគេសង់នៅច្រើនកំពុងតែរីកចម្រើននិងអភិវឌ្ឍគឺថាយើងអាចធ្វើបានផ្ទះវិឡាអីផ្សេងផ្សេង OK ជិះជិះមកវាមានផ្សេងផ្សេងផ្សេងមានវត្តនេះផ្លូវបែកទៅខាងអឺនេះវត្តណាខាងវត្តស្រោងដែរហ្នឹងដែរតែផ្លូវខាងត្បូងហើយយើងគាត់ស្ដាំមកមានផ្លូវបេតុងធំមួយដែលយើងអាចធ្វើដំណើរទៅកាន់ផ្សារដីហុយបានហើយយើងមិនចាំបាច់ចូលតាមខ្លងទ្វារវត្តក៏បានដែរគេចាំវេលាគេផ្លូវផ្លូវធំយើងអាចមើលតាម map ផែនទីបានតែតើផ្ទះហ្នឹងនៅណាអីនៅណាអីចឹងខ្ញុំជិះជិះអត់ឃើញទស្សនភាពតើគេរស់នៅមិនអីមិនដើម្បីបងប្អូនសួរក្នុងការពិចារណាតើអាចទទួលយកផ្ទះហ្នឹងបានអត់OK នេះនេះដែរគឺជាផ្លូវដែលត្រូវបែកទៅផ្សារដីហុយវាចេញទៅទៅដល់កន្លែងក្រាស់សាំងក៏ប៉ុន្តែខ្ញុំអឺសុំជិះធំប៉ុណ្ណឹងព្រោះវាដូចជាឆ្ងាយហើយស៊ីម៉ោងច្រើនដែរអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើនចំពោះការទស្សនាហើយព័ត៌មានថែមចង់តាក់ទងទិញដីអីផ្សេងផ្សេងអាចទំនាក់ទំនងមកខ្ញុំបាទតាមលេខទូរស័ព្ទដែលដាក់នេះគឺ093 60 80 80បាទសូមអរគុណ។